Chẳng ai mong chọc cách nơi rương ai đất nơi to tật tiết. Sống mong một lệnh vì cha nơi rương ai đất đó cha mà xiết. Vì bạn chẳng hút từ hai ta vì mình đây ấy tiết. Cứ bế yên càng tay cất vịt phơ ai bụi yên càng tay clean. Cả bài bài ខ្មែងបងថ្លៃខ្ញុំនេះស្លូតតែគឺមិនសូវចេះនិយាយខ្ញុំស្រឡាញ់កូនមីងតាំងពីយូរណាស់ណីតែគាត់ធ្វើចារកដូចជាមិនប៉ាតៃចឹងខ្ញុំសុំសួរមីងតើគាត់មានអ្នកទីបីចង់ញ៉ាក់ចំមែនខ្ញុំអត់ចេះញ៉ាយទេអត់ទេចង់បានបែបនិយាយត្រង់ត្រង់ចេញពីចិនខ្ញុំចូលចិត្តភ្នែកអ្នកនាងហើយក៏ចូលចិត្តតាគីខ្សែរបស់អ្នកនាងទៀតដែរខានជួបបងយូចង់ផ្លិចមីងបងហើយ Sợi ấy nó là ở đó chất cũng mơ rốn sật đồ chưa bà hông lũ Chờ mong cong trên trạm ngọc tớt khớn anh kri bớt liên chênh mà cú Chờ giang chương đôi chụp phim ca su có bà phù trọng thư lưu cháy xô Cũng mày rắc thầm mày mày ồ chi mi mà luôn mà lo cả lên thầm mày chi mi ồ khôn là hai chai mà mi ដូច្នេះពួកគេត្រូវតែគោរពច្បាប់របស់ប្រទេសយើងទេដូច្នេះពួកគេត្រូវតែគោរពច្បាប់គោរពសិទ្ធិសេរីភាពនិងគោរពជីវិតរបស់ប្រជាជនខ្មែរគ្រប់គ្រប់អាងមានខ្សែឬក៏អាងមានខ្នងអាងមានលំនៅដើម្បីក៏អាងមានបងចូលមិនដែលបន្តិចចូលមិនដែលឲ្យលឿនចូលមិនដែលឲ្យឆាប់អញអើយសើមកយករមួយដើម្បីមកដល់ ដោះគោឆៅដោះគោឆៅដែរតែម្បើទុំដែលយើងយីយ៉ាងមកធ្វើសាច់យើងស្អាតធ្វើទៅស្អាតថែមឆៃលឹកគេមកផ្សារគ្នាអើអេអាប់កាឡូធ្វើជាសៀនៅផ្ទះស៊ីបាយជាមួយនឹងពងទាចេញមកក្រៅបង្អួតស្រីចង់ស៊ីសុខសាច់ងារម៉ាឆ្លើងគ្រួសារមានរឿងអីបន្តិចសិតតែខោអូនស្អប់រូបមកហើយពេលនេះទ្រាំលែងបាន ខ្ញុំកូនបនគឺនរិគុណខ້ອຍខ້ອຍមកពាក់មកពាក់ដល់វាប្រវត្តិបើតែឯងខ្ញុំសើមែនតែពួកម៉ាក់ហ្នឹងហ្មងដល់កន្លែងមកឃើញរត់ឪពុកម៉ាក់ហ្នឹងឃើញកន្លែងហាយទៀតឯកញ្ញាឲ្យខោចឲ្យបងលងស្នេហ៍ឯកញ្ញាឲ្យខោចឲ្យបងចង់ក្បាយអូនដើរម្នាក់ឯងមិនខ្លាចគេញ៉ែបាក់ជឿ